អាយុដំសន្តិបណ្ឌិតនេតសវឿននិងអាយុដំអភិសន្តិបណ្ឌិតសសុខាបដញ្ញាដឹកនាំការងារប្រយុទ្ធប្រឆាំងគ្រឿងញៀននៅកម្ពុជាឲ្យកាន់តែសកម្មខ្លាំងក្លានិងប្រកបដោយប្រសិទ្ធភាពក្នុងកិច្ចប្រជុំផ្សព្វផ្សាយផែនការសកម្មភាពស្ដីពីការចាត់តាំងអនុវត្តការងារប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់លើកទី9ប្រព្រឹត្តទៅនៅទីស្តីការក្រសួងមហាផ្ទៃនាព្រឹកថ្ងៃទី3ខែឧសភាឆ្នាំ2024នេះអាយុដាមសន្តិបណ្ឌិតនេតសវឿននិងអាយុដាមអភិសន្តិបណ្ឌិតសសុខាបានបដិញ្ញាចិត្តនិងដាក់ចេញនូវវិធានការកលលឹះថ្មីថ្មីបន្ថែមទៀតដើម្បីប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់នៅកម្ពុជាឲ្យកាន់តែសកម្មខ្លាំងក្លានិងប្រកបដោយប្រសិទ្ធភាពស្របតាមយុទ្ធសាស្ត្របញ្ចកោណនិងទស្សនៈដឹកនាំប្រកបដោយភាពឆ្លៀសវៃរបស់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាកត្រឹមត្រីមាសទី1ឆ្នាំ2024សមត្ថកិច្ចបង្ក្រាបបទល្មើសគ្រឿងញៀននៅទូទាំងប្រទេសបានជាង 1,800 ករណីក្នុងនោះមន្ទីរប្រឆាំងគ្រឿងញៀននៃអគ្គស្នងការដ្ឋាននគរបាលជាតិបង្ក្រាបបាន181ករណីឃាត់ខ្លួនជនសង្ស័យ548នាក់ស្រី35នាក់រឹបអូសគ្រឿងញៀនបានជិត2តោននិងស្នងការដ្ឋាននគរបាលរាជធានីខេត្តទាំង25បង្ក្រាបបានចំនួន 1,631 ករណីឃាត់ខ្លួនជនសង្ស័យ 3,903 នាក់ស្រី270នាក់រឹបអូសគ្រឿងញៀនបានជាង80គីឡូក្រាមក្នុងនាមអនុប្រធានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀននិងជាអនុប្រធានគណៈបញ្ជាការយុទ្ធនាការប្រឆាំងគ្រឿងញៀនខុសច្បាប់អាយុដាមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានចាត់ទុកលទ្ធផលសម្រេចបាននេះថាពិតជាបានឆ្លកបញ្ចាំងឲ្យឃើញពីការយកចិត្តទុកដាក់របស់គ្រប់តួអង្គពាក់ព័ន្ធទាំងអស់ក្នុងការបង្ក្រាបនិងទប់ស្កាត់គ្រឿងញៀនខុសច្បាប់នៅកម្ពុជាស្របតាមយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1និងឆន្ទៈមោះមុតរបស់សម្តេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីអាយុដាមអភិសន្តិបណ្ឌិតបានរំលឹកថាសម្តេចធិបតីបានផ្ដល់អនុសាសន៍ណែនាំឲ្យចាត់វិធានការមឹងម៉ាត់ក្នុងការប្រយុទ្ធប្រឆាំងគ្រឿងញៀនតាមយុទ្ធសាស្ត្រសម្អាតចោដើម្បីឲ្យទឹកថ្លាពេញផ្ទៃបឹងនិងបានដាក់ចេញប័ណ្ណបញ្ជាលេខ01បបក្នុងការប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់តាមក្រសួងស្ថាប័ននិងរដ្ឋបាលថ្នាក់ក្រោមជាតិដើម្បីបង្ហាញឆន្ទៈមោះមុតនិងទស្សនៈវិស័យច្បាស់លាស់របស់រាជរដ្ឋាភិបាលក្នុងការបង្ការទប់ស្កាត់បង្ក្រាបនិងដោះស្រាយបញ្ហាពាក់ព័ន្ធនឹងគ្រឿងញៀនសម្ដែងការពីសុខុមាលភាពប្រជាពលរដ្ឋរួមចំណែកថែរក្សាសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈនិងការអភិវឌ្ឍសង្គមផ្អែកតាមលទ្ធផលនៃការអនុវត្តផែនការយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់ចំនួន8លើកកន្លងទៅពលគឺពីឆ្នាំ2017ដល់ឆ្នាំ2023កងកម្លាំងអនុវត្តច្បាប់បានបើកប្រតិបត្តិការបង្ក្រាបបទល្មើសគ្រឿងញៀនសរុបចំនួន 55,305 ករណីឃាត់ខ្លួនជនសង្ស័យចំនួន 120,307 នាក់ចាប់យកសារធាតុញៀនគ្រប់ប្រភេទទម្ងន់ប្រមាណ 27,641 គីឡូក្រាមនិងសារធាតុគីមីផ្សំប្រមាណ 520,005 គីឡូក្រាមរួមទាំងមជ្ឈបាយសម្ភារៈនិងវត្ថុតាំងជាច្រើនទៀតសមត្ថកិច្ចក៏បានស្រាវជ្រាវបានរកឃើញនិងបង្ក្រាបបទល្មើសគ្រឿងញៀនដែលមានអង្គភាពចាត់តាំងចំនួន435ករណីឃាត់ខ្លួនមេខ្លោង164នាក់និងខ្សែរយៈបណ្ដាញ811នាក់ព្រមទាំងបានកសាងសំណុំរឿងបញ្ជូនទៅតុលាការដើម្បីផ្ដន់ទានទោសតាមច្បាប់ផងដែរលទ្ធផលនេះធ្វើឲ្យកម្ពុជាទទួលបានការគាំទ្រនិងកិច្ចសហប្រតិបត្តិការពីគ្រប់មជ្ឈដ្ឋានជាតិនិងអន្តរជាតិក្នុងនោះការបង្ករឹបអូសទ្រព្យសម្បត្តិពីក្រុមឧក្រិដ្ឋជនគ្រឿងញៀនក៏បានរួមចំណែកធ្វើឲ្យកម្ពុជាចាក់ចេញពីបញ្ជីប្រភេទនៃ FED ផងដែរភ្ជាប់នឹងការផ្ដល់វិធានការកលលឹះមួយចំនួនក្នុងនាមប្រធានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀននិងជាប្រធានគណៈបញ្ជាការយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់អាយដាមសន្តិបណ្ឌិតនេតសវឿនឧបនាយករដ្ឋមន្ត្រីបានប្រកាសដាក់ចេញការណែនាំ4ចំណុចទៅកាន់មន្ត្រីពាក់ព័ន្ធក្នុងកិច្ចប្រជុំផ្សព្វផ្សាយផែនការសកម្មភាពស្ដីពីការចាត់តាំងអនុវត្តការងារប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់លើកទី9ពាក់ព័ន្ធនឹងការប្រើប្រាស់ឧបករណ៍ធ្វើតេស្តរបៀបក្នុងការធ្វើតេស្តការបញ្ជាក់លទ្ធផលតេស្តចំណាត់ការចំពោះអ្នកវិជ្ជមានសារធាតុញៀន Land Rover នាំចូលនិងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន OMA Cambodia